ងបែបនេះមិនអាចទប់ទល់ជាមួយសត្រូវបានទៅត្រូវហើយមើលទៅលោកអីសីបងអូសាច់ស្និទ្ធចង់ឲ្យលោកមិនបាក់មើលច្បាស់នឹងណាបុជីក្បាច់ដែលតើបង្ហាញអំបាញ់មិញនេះឯងមើលច្បាស់ហើយបាទមើលច្បាស់អស់ហើយឯងចាប់អស់ហើយពេលនេះដូចជាភ្លេចខ្លះល្អពិបាកដល់ឯងបន្តិចឯងគិតមើលខ្លួនឯងទៅបុជីពេលនេះឯងនៅឃើញបានប៉ុណ្ណាហើយនៅសបបីស្និតមិនតាន់ភ្លេចល្អបើអញ្ចឹងឯងនឹកមើលបន្តទៅទៀតទៅស្មារតីនៅលើដៅមិនឈប់មិនឈរលោកគ្រូថាខ្ញុំភ្លេចអស់ហើយល្អណាស់បើភ្លេចអញ្ចឹងល្អហើយឯងសូមឲ្យដៅទឹកដៃ8ណែនាំឯងបន្តិចទៅជាគុណវិបត្តិខ្ញុំខែមិនចាំតែមើលចាំអ្នកនេះមិនចាំខ្ញុំអត់បានកាសខ្ញុំសុខចិត្តទៅទូចាំងពូជីថ្ងៃនេះខ្ញុំយកយកដល់លោកខ្ញុំលើកលែងឲ្យប៉ាអ៊ូតាំងចឹងតែយើងអស់ចាំលោកមិនចាំបកាយណោះនេះឲ្យឆ្នាំគឺខ្មៅបន្តចឹងមកនេះ
ោកលោកបាក់លោកបាក់អញអត់មានបាក់លោកលោកបាក់លោកអីទេលោកលោកខ្ញុំមិនអីលោកអីទេអីបីទេហ៎ឈឺបីទេអូអីចឹងមិនអីទេគឺតែអីចឹងតើមិនអីទេឲ្យតែឯងមិនអីគឺល្អហើយគឺពួកគេកាន់ខ្ញុំត្រូវបាត់ដៃប្រលឹងទេគឺដោយសារតែពួកគាត់ទៅពីនេះលោកគ្រូតាវិជ្ជាគ្រូរបស់ខ្ញុំគឺហាត់ពីកម្ពីថោះជឿយ៉ាងដែលនៅក្នុងពុស្សាសនពេលនេះអញនិយាយចឹងតាយល់អស់ហើយដើមឡើយកំពីធរជាយ៉ាងនេះគឺសរសេរនៅក្នុងសិភៅធរឡុងជាដល់ក្រោយមកត្រូវអ៊ីកឺស៊ីលុយទៅបន់មុនពេលអ៊ីកឺស៊ីស្លាប់ក៏ពឹងមនុស្សទេបីយ៉ាងឲ្យជួយតាមមកនាំពាក្យប្រពន្ធជនជាយានថាកំពីធរនៅក្នុងព្រៃតែពាក្យមួយម៉ាត់នេះគ្មានអ្នកយល់ទេឥឡូវនេះដឹងច្បាស់ហើយអ៊ីកឺស៊ីគឺជាជនជាតិអ៊ូស៊ីសំលេងពីបានសំណំហើយគឺជាសំដីនៅពេលចិត្តស្លាប់ទៀតសំលេងនឹងសិភើធននៅក្នុងព្រៃប្រហែលជាចង់ថោសិភើធននៅក្នុងស្វាអ៊ីកឺស៊ីដើម្បីគេចពីការឆៃឆេរក៏រត់ចុះពីភ្នំហើយយកកំពីធំមួយក្បាលនោះលាក់នៅក្នុងពោះស្វាកំពីនៅក្នុងសិភើប្រហែលជាមកពីចង់ហើយក្រោយមកអ៊ីកឺស៊ីក៏តាមរករហូតតែរកមិនឃើញទេវតាពិតជាមានភ្នែកមែនស្មើមិនដល់ថាក្នុងពោះស្វាសរនោះលក្ខសភើធោបានច្រើនយ៉ាងពិសោះតែអាចនៅរងបានហើយនៅអាចឆ្លងកាត់ជួរភ្នំហូសានមកដល់ខាងក្រោមជើងឯងនេះទៀតចុះឯងមានដឹងពីប្រវត្តិនារីក្មេងអំបញ្ញមិននេះទេលោកគ្រូតាខ្ញុំលោកសច្ចាំងចាំងស្រីតកោចៅនោះមិនដឹងចេតនាទេតែសំបីតែអ្នកខ្លាំងពូកែសៀនហើយនឹងមីងទាំងពីរអ្នកនោះក៏សុកចិត្តបំរើនាងដែរបាទពេលនេះមានកិច្ចការធំពីរកិច្ចការទី1គឺយកថ្នាំគិតខ្លាំងបន្តចាស់ដើម្បីព្យាបាលអើលំទី3និងលំទី6កិច្ចការទី2គឺសិទ្ធិដំណឹងគ្រូអំសុងម្យ៉ាងទៀតឬទៅពីនេះសិទ្ធិឋិតទៅលើខ្លួនអ្នកនាងចាស់ហេខ្ញុំពីការជឿ20ឆ្នាំហើយទោះជាមានថ្នាំទេវតាក៏ព្យាបាលមិនជាដែរតាមខ្ញុំយល់ជួយលបងធំនិងប្អូនទី6ទៅសំខាន់ជាងមិនមែនតកហល់ទេសំលុះស្នាយ៉ាងស្ដេចជាអ៊ួយនិងដឹកគុណនិយាយបានតាមស្ត្រីជាមួយខ្ញុំហើយទឹកទៅ5ចែកចែកគ្នាទៅអឺមីហូសានខុនលុនខុងតុងនឹងវត្តខាងត្បូងហ្វូជីនតាក់តងក្របាក់សឹកដំណឹងលោកតាសិលលោកតាទៅភៀកត្បូងសម្រុបមនុស្សប៉ឥន្ទ្រីលោកអាចារ្យធីគុនបដិជគុនផឹងលោកចៅអ្នកទាំង3នៅសនាទាំង5នៅការពីឧតាំងចាំស្ដាប់តាមជាលោកគ្រូតាខ្ញុំស្ដាប់បានហើយនេះទទួលជាជាលោកមេប៉ាហ្វូជីអាចហាត់ចេះក្បាច់ដៃនិងក្បាច់គុនដៅថៃជារបស់ខ្ញុំបានគ្រាន់តែកម្លាំងធៀបខ្លាំងបញ្ញាឆ្លាតតែប៉ុណ្ណោះអ្វីតបិតតែមានសមត្ថភាពតែនៅតែមិនទុកថាចេះគ្រប់គ្រងទេ
សំណងហើយដែលវាអាចណែនាំពួកមេបិសាចនៃប៉មេងហើយនឹងប៉ឥន្ទ្រីដែលជោគផ្លូវត្រឹមត្រូវវិញនោះនេះទើបជារឿងដ៏អស្ចារ្យមួយជួយសានមានអ្នកស្នងត្រកូលហើយមានអ្នកស្នងត្រកូលលោកម្ចាស់មានម្ដងហើយចេះលោកម្ចាស់មកអប់ប្រាប់ចាំណាលេបទៅណាលោកម្ចាស់មកហូបបាត់ឥឡូវហើយតែហូបតាមសុភួនទៅទៅកែហាអ្នកកំឡត់ត្រកម្មហូបអីដែរអមីម្ចាស់អូមីម្ចាស់ຕົកខាងក្រៅអ្នកផងគួរសិនទៅចាំមួយផ្លេតណាហេទៅកែខ្ញុំសុំសួរបន្តិចតើថ្ងៃនេះមានឃើញក្រេស្នែងក្រៅពណ៌លឿងមួយដាក់កាត់ទេអូក្រេស្នែងពណ៌លឿងហ៎អូមាននៅមានអ្នកជំងឺធ្ងន់បែបអ្នកត្រូវសាយទៅទៀតផងពួកគេទៅតាមទិញអូទៅភូមិអ្នកលឿងទៅអស់មកជាមិនអរគុណអេលោកម្ចាស់ចំមីមិនឲ្យប្រាក់នេះអេអូយជឺណាអូយជឺណាមិនក៏សែកខ្លាំងម្លេះហើយមិនអីទេមិនអីទេលាបថ្នាំនេះឲ្យគេជាហើយនេះជាថ្នាំទេសម្រាប់ព្យាបាលឆ្អឹងណាលាបឲ្យប្រកបទៅជាយយើងប្រាប់ពួកឯងចុះវាមានដំណ័យខ្លាំងណាស់បើកុំតែម្ចាស់ចេះមិនជឿទេខ្ញុំក៏មិនដាច់ចិត្តលើកឲ្យពួកឯងដែរឆ្នាំនេះលើកឲ្យពីរបីថ្ងៃប្រកបជាអត់អីទេអត់អីទេខ្ញុំលើកឲ្យពួកឯងចុះចាប់ស្រែកដុល្លារទៀតទៅហ៎ចាំខ្ញុំលើកឲ្យដែលជឿពួកគេត្រូវខ្ញុំវាយបំផុតពួកជឿត្រូវប្រាប់ថ្នាំទៀតរបស់ប៉ាគីគឺត្រូវគឺខំតចឹងពីនបើមិនចង់យកឱកាសតែចាំដល់ពីនលើកឲ្យពីរបីថ្ងៃទៀតប្រកបជាឲ្យទុកចិត្តចោលខ្ញុំទៅហើយណាទីបងប៊ូជីវិវរហៅពូទី6
ខ្ញុំឈឺណាស់ខ្ញុំទ្រាំលែងបានហើយចុកណាស់ឈប់លឹកណាស់ពូទី6ឈប់ណាស់អំទី3អំឈឺនឹងកន្លែងបាក់មែនទេអត់អីជាចាអត់អីទេអូយពូទី6អ្នកខ្លាទី6ពូទី6ពូតាំងចិត្តទៅទៀតសិនពូទី6ពូទី6អ្នកខ្លាទី6ខ្ញុំបាក់ក្រុមខ្ញុំបាក់ត្រង់អត់ទេឡើងអត់អីទេអ្នកប្រឹងគឺខ្ញុំនាំទឹកដល់ពូគាត់គឺខ្ញុំនាំទឹកដល់ពួកគាត់ទាំងអស់គ្នាគឺខ្ញុំនាំទឹកបងវិជីគឺខ្ញុំនាំទឹកដល់ពួកគាត់ទាំងអស់គ្នាបងវិជីនេះមិនមែនជាកំហុសបងទេពេលនេះទើបខ្ញុំនឹងថាហេតុអីបានជាពួកខ្ញុំសម្លាប់ខ្លួនសាងកំហុសធំហើយក្រៅពីសម្លាប់ខ្លួនគឺគ្មានប្រយោជន៍អ្វីផ្សេងទេថ្នាំដង្កូវនឹងការប្រព្រឹត្តយ៉ាងនេះមានរបៀបផ្សំជាមួយយ៉ាងឯណោះពីមិននឹងថានឹងកើបែបណានឹងការប្រព្រឹត្តយ៉ាងបែបណាទេវិធីប្រាពើមកក្រពើបើប្រាខុសតែបន្តិចអំទី3នឹងពុទី6នឹងបាត់បង់ជីវិតភ្លាមប៉ិតជិះគ្មានត្រាំសង្គ្រោះមែនទេទោះបីជាសាកមើលក៏មិនបានដែរមែនទេលោកមិនប៉ាលោកមិនប៉ាលោកមិនប៉ាស្រីតកូនចាំងនោះកំពុងតែចាំលោកនៅខាងក្រៅវិហារខ្ញុំកំពុងចង់រកនេះអ្នកប្រុសយកផ្កាត្បូងនេះទៅសងនេះមិញទៅทำไมสักจำไม่จำกำเรียมเข้มเตี้ยหังการเป็นเล็กมันโลกกำเรียมเข้มมาดองแต่หังเข้มคำจะล้อมมาเมินเลยไม่บันจะโลกการจังนี้นี่ให้ระเบียบแต่ตัวพี่เป็นตีดูทำไมสับใจมั่งบ่มันเอากับจ้องรู้สักพังก้มสังเข็มนุ้งจ้องสลับสลับคนไอ้เต็งเข้มมันกำดองโลกตีนี่สมัติจะชมเลยสายจมูกนี่ไงบ่เนี่ยมันเอาตีท่านนี่จะท่านสารบ่หนึ่งไงក្នុងដៃលោកកាន់អីនឹងស្និទ្ធសាររបស់នេះសោះនេះវិញខ្ញុំជូនលោកតាំងមិនបានជិះលោកមិនយើងនេះធ្វើមកខ្ញុំខ្លាំងរបស់នេះខ្ញុំត្រូវការទេលោកបញ្ញើរបស់ខ្ញុំពាក្យនេះតាប៉ិតប្រកបដែរទេប៉ុន្តែហេតុដែលបានជិះលោកហាមាត់បាត់មន់ទៀតឆ្នាំមិនចាប់ពីខ្ញុំនឹងមិនប៉មែងទាំងមុំក្រន្តរឿងតូចតាចបែរជាចោះញ៉ាំទៅវិញជួបអបសាតូចតាចបែរជាអង្គុយយំដូចជាកូនក្មេងចាំមិញមិញនឹងក្រាញ់តើអង្គុយយំមិញមិនចេះខ្មាស់គេទេមិនទេខ្ញុំប្រាប់លោកចឹងថ្ងៃនេះខ្ញុំមកមើលលោកពីព្រោះលោកត្រូវបានដៃទេពរបស់ព្រឹទ្ធាចារ្យរបស់ខ្ញុំទាំងពីរដូច្នេះបានជាខ្ញុំមកមើលរបស់លោកនឹងណាតែស្មានមិនដល់ថាក្រន្តលោកបានជួបខ្ញុំស្រាប់តែស្ទុះមកថែមទាំងចាប់ដៃខ្ញុំជាប់ទីនេះមានន័យថាមិនដែរតើមើលទៅលោកដូចជាមិនសមជាអ្នកត្រូវរបស់សឹងបាត់ណៃប្រលឹងទីមិនប្រកាសថាវាយគេរបូទេ
ចាំរៀបដៃកំពុងជីងកាំងនឹងឆ្នាំដង្កើ7យ៉ាងនោះពិតជាឆ្នាំដង្កើផ្កា7យ៉ាងលោកបេប៉ចាំងលោកចង់បានឆ្នាំកុចខ្មៅបន្តឆ្អឹងខ្ញុំអាចឲ្យលោកបានលោកចង់បានឆ្នាំដង្កើ7យ៉ាងខ្ញុំក៏ឲ្យលោកបានដែរតែខ្ញុំនិយាយរួចហើយឲ្យតែលោកយល់ព្រមធ្វើ3យ៉ាងឲ្យខ្ញុំនោះខ្ញុំជូនលោកដោយដៃពីរបើមិនអញ្ចឹងទោះជាលោកចង់គម្រាមខ្ញុំឬក៏ចង់សម្លាប់ខ្ញុំនោះក៏វាមិនបានប្រយោជន៍ដែរតែបើចង់យកឆ្នាំមិនសាប់នោះគឺពិតជាពិបាកខ្លាំងណាស់ព្រោះមិនដឹងថាឆ្នាំមែនទេឬក៏ឆ្នាំខ្លាំងខ្លាំងនោះទេគេកាន់បីយ៉ាងអីដែរចាំនិយាយមកបន្តិចសាញ់បន្តិចយំមិនចេះខ្មាស់គេសោះខ្ញុំប្រាប់លោកហាងថាខ្ញុំនៅមិនតាន់ខែងទេចាំនៅពេលដែលខ្ញុំនឹកខែងមួយខ្ញុំប្រាប់លោកមួយលោកធ្វើមួយទុកចិត្តចឹងខ្ញុំមិនអោយលោកឡើងលើមេឃបែបប្រច័ននោះទេហើយក៏មិនអោយក្បត់នឹងមនសិការរបស់ខ្លួនដែរហើយក៏មិនអោយលោកទៅរកស្លាប់ដែរនេះចាឲ្យតែនឹងប្រមមួយឆ្នាំសោកខ្ញុំព្យាបាលអំទី3និងពូទី6ខ្ញុំទៅឲ្យចង់វិជាខ្ញុំធ្វើអីក៏ខ្ញុំមិនប្រឆាំងដែរខ្ញុំធ្វើតាមវិជារបស់នឹងទៅបានម៉ាត់ណាម៉ាត់នឹងធ្វើដែរចឹងមកចាំមិញមិនហ៊ានធ្វើទេណៃពេលនេះអាចយករបស់ខ្ញុំបានហើយនឹងបាទអេងលោកត្រូវសន្យានឹងខ្ញុំមិនអាចឲ្យរបស់នេះទៅអ្នកដទៃទេបាទឆ្នាំមិនសានចាំខ្ញុំឲ្យគេយកមកអាំងលោកបិបាក់ចាំងចាំមកផ្លែនឹងនេះនេះចាក្នុងប្រអប់មីមានលក្ខណៈទេត្បូងផ្កាស្និតសក់មានប្រហោងក្នុងមានលក្ខរូបមន្តវត្ថុទាំងពីរនៅក្បែរខ្លួនតាំងពីយូរណាស់ហើយមិនបាច់បារម្ភខ្លាំងពេកទេគឺគ្រាន់តែជាវត្ថុតូចតាចតែប៉ុណ្ណឹងហើយបីដូចជាធូលីមួយដុំចឹងនេះគឺគ្រាន់តែជាទឹកចិនបន្តិចបន្តួចរបស់ខ្ញុំប៉ុណ្ណឹងហឹពេញពីខ្ចាត់អាមេរិកខោកំកាផ្កាក្រហមសន្តិប្រមាត់ងងមកខុសទេដឹកក្នុងកាពីរបស់មីងបងណាំចាខ្ញុំយកឆ្នាំលៀបលើខ្លួនឆ្កែសិនបងពូជីអ្នកនេះរបស់ក្រុមយ៉ាងយ៉ាងមិនដែរថាឆ្នាំអំសាតបងហើយគាត់បានធូរច្រើនហើយបាត់វិលមកទៀតការឈឺស្ពឹកក៏បាត់ដែរមើលទៅឆ្នាំអំសាតគឺមិនតាន់បានទេបងវុជីបងកំពុងទៅធ្វើស្អីនឹងខ្ញុំកំពុងសាក់ឆ្នាំគឺខ្មៅមិនតោះចឹងធ្វើត្បិតឆ្នាំអំសាតនឹងកើប7យ៉ាងគឺមែនទេតែត្រូវតែប្រយ័ត្នអរុខេមគិយោគោធម
ោកគ្រូតាប្រហែលថ្ងៃនេះខ្ញុំរវល់ព្យាបាលរបួសឲ្យលោកគ្រូអន់ទាំងអស់គ្នាគ្មានពេលមិនសុខទុក្ខគ្រូតារបួសតាយាននឹងលីធីងយ៉ាងម៉េចទៅហើយបានធូរពូទី6ចង់ឲ្យវិជ្ជាគុណដូចដើមវិញគឺមិនប្រមាទទេតាមទី3ដែលលោកគ្រូយល់ខ្លាច់តារឿងនេះលោកគ្រូតាដឹងហើយឯងប្រឹងអស់ពីសមត្ថភាពលទ្ធផលតើវាយ៉ាងម៉េចមិនអាចប្រកាន់បានទេពូជីលើកនេះឯងត្រឡប់មកអ៊ូតាំងវិញលោកគ្រូតាពិតជាសប្បាយចិត្តខ្លាំងណាស់សប្បាយចិត្តជាងគេគឺឯងអាចដឹកនាំវងអ្នកក្លាហានប៉មេងចូលផ្លូវត្រឹមត្រូវវិញរឿងដែលធ្វើឲ្យលោកគ្រូតារឹតតែសប្បាយចិត្តគឺអ្វីដែលឯងធ្វើសុទ្ធតែជាកិច្ចការដែលមានគុណសម្បត្តិធំទាំងអស់ខ្ញុំយល់លោកគ្រូតាមិនប្រកាន់ការបែងចែកប៉ត្រឹមត្រូវឬក៏ប៉បិសាចនៅក្នុងពិភពគុណទេល្អអាក្រក់គឺបែងចែកទៅលើការងារមិនមែនលើប៉ពួកទេជួយសានឪពុកឯងគឺជាសុភាពបរមម្នាក់ហើយម្ដាយឯងក៏ជាវីរៈនារីដ៏មានគុណធម៌ម្នាក់ផងដែរពាក្យចចាមអារាមនៅក្នុងពិភពគុណលោកគ្រូតាយល់ថាយកល្អឯងមិនចាំបាច់ទុកដាក់នៅក្នុងចិត្តទេបាទកាលពីថ្ងៃមុនលោកគ្រូតាបង្ហាត់ក្បាច់ដៃថៃជីនឹងគុណដៅដល់ឯងតក់កុហល់ពេកហើយឥឡូវនេះពួកយើងហាត់ជាមួយគ្នាទៅពួកយើងហាត់សាកម្ដងទៀតទៅណាបាទមកលើកដៃឡើងដាក់ដៃចុះបំបែកដាក់ចុះស្មើគ្នាបង្វិលដៃបញ្ចេញកម្លាំងផ្ដុំស្មារតីកម្លាំងថិតលើកាយវិការដើររង្វង់មូល
ងវុជីពូខ្ញុំមានការចង់និយាយជាមួយបងពូមិរិទ្ធខ្ញុំបងវិជិត្របងប្រាប់ខ្ញុំមកមើលពុកម៉ែខ្ញុំមិនក៏បីចំពោះពូអ៊ីណាស់មែនទេអត់ទេរឿងនេះកន្លងផុតទៅយូរឈុំយឺតចំពោះអ្នកដតីនោះគឺជារឿងដែលយូរណាស់មកហើយសម្បីតែខ្ញុំក៏យូរ17ឆ្នាំដែរប៉ុន្តែពូអ៊ីអត់មានភ្លេចម៉ែខ្ញុំទេលើកនេះថ្មីត្បិតតែកត់សម្លាប់បាត់ស្មារតីមែនកាត់ចេះតែចាប់ដៃខ្ញុំហើយខ្ញុំមិនឈប់ថាសៀវភៅកាត់ថាសៀវភៅកុំចាក់ចេញពីខ្ញុំកុំទៅចោលខ្ញុំអីនាងមើលដៃជើងខ្ញុំទៅពីកាអស់ហើយខ្ញុំសូមវោនាងកុំចាក់ចេញពីខ្ញុំកុំទៅចោលខ្ញុំនឹកព្រោះតែស្មារតីក៏មិននឹងពាក្យទាំងនេះពងកុំទុកក្នុងចិត្តអត់ទេបងមិនយល់ទេខ្ញុំដឹងពេលដែលគាត់បើកភ្នែកខ្សែភ្នែករបស់គាត់សម្លឹងមើលមកខ្ញុំហើយសង្កេមថាខ្ញុំមិនចាក់ចេញពីគាត់គ្រាន់តែគាត់មិននិយាយប៉ុណ្ណោះពួកអីរត់តែសម្លឹងមើលខ្ញុំខ្ញុំរត់តែគិតថាពុកម៉ែមិនកប់បីចំពោះគាត់ខ្ញុំយល់ថាគាត់គួរអាណិតខ្លាំងណាស់ខ្ញុំមិនអាចទៅចោលគាត់ទេបងវូជីតើបងដឹងទេខ្ញុំបានសន្យានឹងពួកអ៊ីហើយមួយជីវិតនេះទោះជាគាត់ទៅជាអ្វីក៏ដោយគាត់ពិការរហូតក៏ដោយក៏ខ្ញុំនៅជាមួយគាត់មួយជីវិតមិនបែកគ្នាទេពុកខ្ញុំបានសន្យានឹងពុករួចហើយមួយជីវិតនេះបើសិនជាគាត់កម្រើកមិនបានខ្ញុំនឹងនៅបម្រើគាត់មួយជីវិតខ្ញុំមិនទៅណាចោលគាត់ទេមិនចប់បែកក៏កម្ដៅគាត់និយាយលេងពុកប៉ុន្តែបងខ្ញុំមិនមែនឆេវឆាវទេក្នុងមួយរយៈនេះខ្ញុំគិតច្រើនណាស់ការពិតនោះមិនមែនខ្ញុំបាយពីគាត់មិនបាននោះទេគឺខ្ញុំមិនអាចបាយពីគាត់បានពេលនៅជាមួយគាត់គាត់អង្គុយសម្លឹងមើលមកខ្ញុំខ្ញុំចូលចិត្តណាស់បងវូជីពេលខ្ញុំនៅតូចរឿងអីក៏ខ្ញុំនិយាយប្រាប់បងដែរខ្ញុំប្រាប់បងថាខ្ញុំចូលចិត្តញ៉ាំនំដុតថាខ្ញុំចូលចិត្តស្កតទីពេលនោះពួកយើងគ្មានប្រាក់ដល់យប់ឡើងបងក៏ទៅលួចនំមកឲ្យខ្ញុំញ៉ាំតើបងចាំទីចាំខ្ញុំនឹងចាំតើកាលនោះខ្ញុំឆ្លាញ់មនុស្សស្គនណាខ្ញុំមិនដាច់ចិត្តញ៉ាំវាទីខ្ញុំកាន់នៅដៃរហូតត្រូវថ្ងៃយូរមនុស្សស្គននោះក៏រលីអស់ខ្ញុំពិបាកចិត្តខ្លាំងណាស់ខ្ញុំយកមិនឈប់ទីបងថាបងទៅរកមួយទៀតមកឲ្យខ្ញុំទៅរកមនុស្សដែលធំជាងនេះមកឲ្យខ្ញុំក្រោយមកបងក៏ទីមួយទៀតមកឲ្យខ្ញុំតែខ្ញុំបែរជាមិនយល់នៅទីយំរោគទីពេលនោះបងនៅជេរខ្ញុំមិនដឹងអីទៀតតើមែនទេខ្ញុំជេរប្អូនខ្ញុំភ្លេចបាត់ហើយច្រឹកខ្ញុំមានអ្នកណាពូអ៊ីគឺជាមនុស្សស្គាល់ដែលខ្ញុំឆ្លងជាលើកទី1មួយជីវិតនេះខ្ញុំមិនឆ្លងមនុស្សទី2ទេបងវូជីបងជួយជីវិតខ្ញុំច្រើនដងហើយការពិតនោះខ្ញុំគួរតែបម្រើបងមួយជីវិតទៅត្រូវ
តែខ្ញុំទុកបងដូចជាបងមកកានចឹងខ្ញុំគ្រប់បងដូចចិត្តស្មោះតែចំពោះពួកអ៊ីវិញនោះគឺខ្ញុំអាណិតកូនឆ្លាញ់កូនគាត់គឺជាអ្នកចាស់ទុំរបស់ខ្ញុំអាយុកូនច្រើនលើខ្ញុំពាក់កណ្ដាលបាននិយាយចេញទៅគេប្រកាសជាសាយចំអស់ពួកគាត់ជាសត្រូវស្លាប់រស់របស់គាត់ទីខ្ញុំដឹងថាគឺមិនកើតទីតែទោះជាយ៉ាងណាក៏ដោយពាក្យទាំងនេះខ្ញុំនិយាយប្រាប់បងហើយហើយក៏ប្រាប់តែបងតែម្នាក់ដែរលោកមេប៉ាប្រហែលថ្ងៃនេះមនុស្សទាំង5ដែលចេញទៅស៊ើបដំណឹងនាំគ្នាត្រឡប់មកវិញអស់ហើយបាទបច្ចុប្បន្ននេះមនុស្សបាក់ធំទាំង6ដែលទៅវាយកំពូលភ្នំគង់មិញអត់មាននរណាម្នាក់ត្រឡប់មកបាក់វិញទេសុទ្ធតែបាត់ដំណឹងសូន្យឈឹងទាំងអស់មើលទៅបាក់ធំទាំង6សុទ្ធតែត្រូវគេវាយឈឺពេលនេះពិភពគុណសុទ្ធតែមានពាក្យចចាមអារម្មណ៍ថាបាក់យើងសម្លាប់អ្នកខ្លាំងពូកែនៃបាក់ធំទាំង6ដែលទៅកាន់ស៊ីអ៊ីចោលអស់ហើយហើយបានចែកគ្នាវាយបាក់នានាទៀតពេលនេះដូចជាបាក់ធំក្រុមបាក់សំណាក់កាពីមន្តីបាក់តូចហើយនៅកំពង់ផែលាក់ក្នុងពិភពគុណសុទ្ធតែកាពីទាំងតៃណាស់ព្រោះខ្លាចបាក់យើងលើកតបទៅវាយពួកគេមើលទៅមិនជីនេះគិតលើខ្លួនបាក់មិញទៀតបើចង់ដោះស្រាយរវាងបាក់យើងនិងបាក់ក្នុងពិភពគុណគឺរដ្ឋាភិបាលតែមិនទេបាទត្រូវអ្នកប្រុសអ្នកប្រុសពួកស្រីអន្ត្រីត្រឡប់មកវិញហើយសូមស្វាគមន៍លោកមេបាក់ចាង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 ពេលនេះក្រុមអ្នកក្លាហានជាងណាត់នាំគ្នាបះបោកប្រឆាំងរាជការយានធ្វើឲ្យពិភពគុណច្បុកច្បល់គួរឲ្យស្ដាយពួកគេក្រោកឡើងប្រឆាំងរៀងរៀងខ្លួនមិនយូរប៉ុន្មានក៏ត្រូវគេបង្ក្រាបធ្វើឲ្យបងប្អូនបាក់មេញយើងស្លាប់នឹងរបួសអស់ជាច្រើនប្រជារាស្ត្ររងទុក្ខវេទនាចិត្តមនុស្សប្រែប្រួលនេះគឺជាអាការល្អដែលសម្រាប់បាក់យើងទាំងអស់សម្រោះសម្រួលជាមួយបាក់ផ្សេងទៀតរួមដៃគ្នាប្រឆាំងនឹងសត្រូវអានណណណឈប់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 ឲ្យស្រាប់ខ្ញុំនិយាយប្រមាណមិនសិនសំដីស្មាឆ្វេងណាបើស្ដាប់ទៅត្រូវមែនក៏ប៉ុន្តែសត្វពីអត់បានការអបយោជស្ដាប់ទៅដូចផោមអញ្ចឹងណាមិនគិតពីចឹងអញ្ចឹងសូមលោកបងចៅជួយណែនាំផងបាទអូហើយអ្នកគុណនិយមសត្វថាបាក់មេងយើងសម្រាប់អ្នកខ្លាំងកែបាក់ធំចាំ6ហាឲ្យតែម្លឹកដល់ឈ្មោះបាក់មេងយើងគេស្អប់ដល់ឆ្អឹងតែម្ដងឯងរួមដៃគ្នាប្រឆាំងសត្រូវនិយាយមកព្រោះស្ដាប់ណាតើគួរធ្វើម៉េចទៅធ្វើឲ្យត្បិតត្បួយយើងត្រូវគេមកខូចឈ្មោះមែនប៉ុន្តែក៏ពិតគឺគង់តែមានថ្ងៃដឹងច្បាស់ទេហើយមួយយ៉ាងទៀតលោកសច្ចចាំងអាចធ្វើជាសាក់សៃបានហាបើពួកយើងសម្លាប់សុងយិនឈាវដូនជីមីជេហើយនឹងពួកហឺថៃឆុងលោកអសច្ចចាំងនៅតែអត់ដឹងដូចគ្នាដែរហ្នឹងហាគាត់មិននឹងព្រមទៅហាជិតទៀតលោកមានប៉ះនៅទីនេះឯកុំនិយាយប្រដេះ
អេសពដេកលបងចៅក៏ត្រូវមួយយ៉ាងដែរណាលើកឲ្យតាមកំណត់អាត្មាពួកយើងនិងប៉មិញនិងមិនប៉ដឹកនាំផ្សេងផ្សព្វផ្សាយកំណត់ដែលលោកមិនប៉ចង់ផ្សព្វផ្សាយជាមួយប៉នានាដល់ពេលនោះពួកយើងគ្នាឆ្លាតភ្នែកច្រើនក៏អាចចែកផ្លូវគ្នាទៅរកអ្នកក្លាហានសុកហើយនឹងដូនជីមេជាដែរតើមែនទេហាចង់ហៅពួកអ្នកក្លាហានសុកនេះងាយស្រួលទេអាចនិយាយថាមិនបាច់ចំណាយកម្លាំងឈើទេមិនក៏លោកមិននិយាយពីដំបូងហើយយ៉ារឿងនេះឲ្យតលុំមេប៉ចាំងតសួននាងចៅសួននាងតាមមួយម៉ាត់ពីទៅនឹងការពុតទៅហើយណាតាមខ្ញុំយល់ពួកគេនេះនាងចៅមិនសម្លាប់ទេគឺត្រូវនាងចាប់យកទៅឃុំតែម្ដងហើយពិតជាមិនបានការមេបើពួកយើងរកឃើញនាងចៅនោះមិនក៏មិនសឹមសួរពីនាងទៅហើយយ៉ាលោកឯងប្រកាសច្រហមឃើញហើយតែបើលោកមេប៉ចាំងចង់ក្រងនាងវិញណាសួរងាយដូចបោកចេញអញ្ចឹងហាពួកយើងគិតតែមើលអ្ហ៎កិច្ចការទាំង3យ៉ាងដែលលោកមេប៉យើងយល់ព្រមជាមួយនាងតាន់ធ្វើអឡ័យទេណាអាអស័យប្រកែកយ៉ាងនេះតើព្រមលើកលែងឲ្យពួកយើងទេថាតែមើលហើយមួយយ៉ាងទៀតអ្នកខ្លាំងខ្លាច់ដែលស្រស់ស្អាតយ៉ាងនេះអើយគាត់តែខ្ញុំនឹកឃើញពិតជាគឺសម្បល់ឡើងញាស់ខ្លួនតែម្ដងឲ្យធម្មនេះអូពេលនេះខ្ញុំក្រន្តតែសង្ឃឹមថានឹងឆាប់លើសំណពោទាំង3ដើម្បីឲ្យខ្ញុំឆាប់ធ្វើឲ្យចប់បើមិនចឹងទេចេះទៅទុកក្នុងចិត្តមិនថានឹងនឹកឃើញល្បិចថ្មីទៀតទេអមាញ់មិញនេះបដិជនផឹងក៏ហាមេដឹកនាំទាំងអស់មកជួបជុំគ្នាខ្ញុំយល់ថាអាចទៅរួចតើអ្នកទាំងគ្នាយល់យ៉ាងម៉េចដែរលោកបានលោកបានលោកមេប៉តើជួបជុំគ្នានៅកន្លែងណាទៅបានអញ្ចឹងជឿសម្រាប់យកថ្ងៃទី15ខែសីហាមេដឹកនាំគ្រប់បកជួបជុំគ្នានៅប៉ាអូតាំងសូមជួបជុំគ្នាទៅប៉ាលោកមេប៉ទៅវិញសាមគ្គីគ្នាកំចាត់ទៀតចាំទៅប៉ាទៅវិញសាមគ្គីគ្នាកំចាត់ទៀតលោកមេប៉ទៅវិញសាមគ្គីគ្នាកំចាត់ទៀតលោកមេប៉ទៅវិញសាមគ្គីគ្នាកំចាត់ទៀតលោកមេប៉ទៅវិញលោកមេប៉ទៅវិញសាមគ្គីគ្នាកំចាត់ទៀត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 មើលតាមមកជាលោកនេះប៉ាចេញម្លើអស់ទៅបញ្ញើអស់ចេញទៅបងទី6បងធូរបន្តិចទីពូមួយរយៈនេះនេះពិតជាលំបាកມັນពិបាកទីបងទី6បងសម្រាប់ទៅThank you.
លោកមេប៉ាឈប់សិនលោកម្ចាស់មិនមែនគូសំទេធ្វើត្បិតតែខ្ញុំជាមេប៉ាតែខ្ញុំនៅក្មេងចិត្តដឹងតិចអេចំពោះប្រវត្តិប៉ាយើងខ្ញុំមិនតត់នឹងច្បាស់ផងសូមលោកជួយណែនាំផងលោកមេប៉ាដាក់ខ្លួនពេលហើយចំពោះប្រវត្តិប៉ាមេងខ្ញុំក៏ត្រានៅក្នុងសភើមួយក្បាលចាំខ្ញុំយកឲ្យលោកមើលឈ្មោះដើមប៉ាមេងយើងគឺប៉ាម៉មេងនៅសម័យយានរាជកាលថាំងគឺបានចូលមកដល់ភូមិភាគកណ្ដាលថ្វាយត្បិតតែសាសនាព្រះពុទ្ធថារំដោះមនុស្សលោកតែពួកសង្ឃបុស្សសំសិលរៀងរៀងខ្លួនមិនល្ងល់ពីរឿងគេសាសនាតាយក៏ដូចគ្នាដែរហើយប៉ាខ្ញុំក៏ប្រមូលផ្ដុំអ្នកភូមិទោះជាមានឧបសគ្គក៏មនុស្សប៉ាយើងសាមគ្គីគ្នាជួយគ្នាឲ្យតែមានមនុស្សត្រូវគេធ្វើបានប៉ាមេងយើងនឹងប្រឆាំងជាមួយគេដល់ទីបញ្ចប់អូការពិតកោការរបស់ប៉ាគឺកំចាត់មនុស្សអាក្រក់ជួយមនុស្សល្អមិនខុសពីសាសនាព្រះទេហេតុអីក៏ប្រជារាស្ត្រគ្រប់ចំនួនរងទុក្ខវេទនាយ៉ាងនេះមើលទៅមានតែពេលរាជការមិនគិតសង្កត់ប្រជារាស្ត្រទេតែជាពេលរងរឿងរបស់ប៉ាមិញលំយ៉ាសភើនេះខ្ញុំត្រូវតែមើលត្រូវហើយខ្ញុំប្រកាសជាយកឲ្យលោកមេប៉ាមើលជាមិនខានទេរបស់ក្រុមមន្តូច្រើនខ្ញុំចង់ឡងកូនចៅជិបពីភ្នំត្រូវប៉ាធំទាំង6មែនហើយលំយ៉ាមានរឿងមួយខ្ញុំចង់ពិភាក្សាជាមួយអំគឺមានតែតើបងប្អូនពូហ៊ួយជីវិតរបស់ពូហ៊ួយគឺលោកជាអ្នកជួយវាទោះបីជាខ្ញុំសងគុណលោកមួយជីវិតក៏មិនអស់ដែរឲ្យទៅលោកមេប៉ាមានបញ្ជាអីខ្ញុំស្ដាប់តាមទាំងអស់អត់ទេអំយ៉ាអំច្រឡំកាពិតពូហ៊ួយមានមនុស្សដែលនឹងឆ្លងយូរក្រំតែអំមនុស្សថ្មីអឺរឿងនេះខ្ញុំដូចជាមិនបានដឹងទេគឺនេះនិយាយប្រាប់ខ្ញុំទៅមនុស្សដែលនឹងឆ្លងគឺពួកអីថ្មីអ្នកក្លាហានអីងបាទអឺមិននឹងអាចទៅគឺនេះនិយាយប្រាក់ខ្ញុំទៅម្យ៉ាងទៀតមឹងម៉ាត់ដេកខាតមិនមែនជាពាក្យខកទេអ្នករឿងនេះអឺអ្នកក្លាហានអ៊ីងពេញចិត្តនឹងកូនស្រីខ្ញុំនេះជាកិត្តិយសរបស់គ្រួសារយ៉ាងក៏ប៉ុន្តែអាយុនិងឋានៈរបស់ពួកគេទាំងពីរនេះគឺខុសគ្នាឆ្ងាយណាស់បែបនេះលោកមេប៉ាមិនបានជាដាច់ខាតណាពួកអញអាយុមិនទាន់ដល់40នឹងមកមុនដល់ធ្វើបាត់តពូនពូហួយហៅកថាពូប៉ុន្តែពួកគេអត់មានជប់សាច់ឈាមគ្នាឬនៅប៉ាក់ជាមួយគ្នាទេម្យ៉ាងទៀតបើយើងអាចផ្សំគុំគេទាំងពីររៀបចំមង្គលការនេះឲ្យបានល្អប្រសើរនោះអញ្ចឹងគំនុំគុំគុនមុននេះក៏រលីសាបសូន្យដែរតើនេះមិនជារឿងល្អទេសំដីលោកមេប៉ាគឺស្រាប់តែស្រ័យគំនូចនៅក្នុងចិត្តខ្ញុំជាច្រើនឆ្នាំបើសិនជាមង្គលការនេះវាអាចរំលាយគំនុំច្រើនឆ្នាំមកនេះបានមែនបើចឹងគឺល្អណាស់លោកមេប៉ាអរគុណលោកហើយខ្ញុំសូមអរគុណលោកទុកជាមុនលោកយ៉ាងមិនបាច់គួរសំទេ